ឯណែខ្លោអូឯងទៅណាអោអូទៅលួចប៉ប៉ែគេបាត់ហើយយាមដែរឡាអូឯងនឹងចោលអីអូអូហប់ហប់ហប់អេអីយេលួចប៉ប៉ែលួចមើលរោម៉ៃឃើញអត់ខ្ញុំប្រាប់ឯងជឿអេមែនណាណែឯងឯងឯងទៅលួចប៉ប៉ែគេមកធ្វើអីហ៎អេប៉ប៉ែឲ្យរើសបាត់អាធ្វើបាត់ល្អអូអេអេឲ្យមានដៃមួយអញបែចោលលួចគេទេឯងប្រាប់ឲ្យលូត្រាថាម្ចាស់គេអត់ដឹងបាត់ហើយយោអូក៏ទៅសងសឹកឲ្យខ្ញុំទៅវាយអាមួយនៅចុងភូមិឯងមើលណោះម៉ែហ៎អាមួយវាយឯងហ្នឹងហ្នឹងហើយអូកាន់ដាវរត់ទៅមកម៉ែអើយសាហាវណាស់ពេលទៅដល់ជួបអាហ្នឹងអូប្រាប់ខ្ញុំថាតោះយើងទៅវាយអាក្លោអាមួយហ្នឹងវាយអញឯមុនដល់ពេលសងសឹកឲ្យវាអត់បានអូខឹងខ្លាំងពេកក៏លួចបំពេវាមកទៅអញយ៉ាប់ណាអូកូនឯងនេះធ្វើអីមិនចេះច្រឡំគេសោះហ្មងម៉ែរស់ណាបានម៉ែប្តីទេពកូនអាឆាយៈរាក្លោឲ្យដាប់ទឹកឲ្យរោអាម្ចាស់គេបោះទាត់លោអារីអូយកទៅលក់មកអូបានលុយអើហើយយកទៅលក់អញ្ចឹងបានបានចៃគ្រាស្វើដល់កោមកអូកូនគេនេះចាប់ហ្មងអញអាសុកបាយពូសុកទុកធម្មតាសួរបាយមួយមើលលុយនេះវាយបានមកពីណាលុយរកបានដោយកម្លាំងយកឈាមខ្លួនឯងប្រាប់ញោមឲ្យធងមកវាយលុយពេលគេយកលក់មែនទេវាយដឹងធ្វើអញ្ចឹងខុសច្បាប់អត់ខុសច្បាប់ហ៎ចាយមិនបន្តកែច្បាប់មកត្រូវឯងវិញឈួរឯងអាណាបន្តកែច្បាប់មកត្រូវមួយឯងមិនហេចុះក៏រឯងលុយពេលគេលក់អសរខុសដែរឯងគ្មានចេតនាលួចទេតែព្រមលិខិតវាបង្ខំវាយលុយពេលគេអញ្ចឹងហ៎វាយធ្វើខុសច្បាប់វាយត្រូវតែជាប់គុកយ៉ាងតិចមួយអាទិត្យទៅកន្លះខែអូយជាប់គុកឲ្យតិចបែអូរ៉ាគ្រួសារពូក្រគ្មានបាយស៊ីទេឡូវពូសុំជាប់គុកមួយឆ្នាំហ៎ហេវាមិនដែរគំរានាវាយជាប់គុកដល់មួយឆ្នាំទេគេមានតែមិនចង់ជាប់គុកឲ្យវាយសុំជាប់គុកឲ្យយូរឡូវចាចាវាយយកលុយនោះទៅវិញរកឲ្យមិនបាច់ជាប់គុកទេឲ្យជួយជួយម្នាក់ភ្ញៀវទៅវិញផងកុំឲ្យគាត់ជាប់គុកអីលុយគ្រប់ចំនួនទេបីទេតែកាយក្រៅបើចាប់អាចទៀតឯងសុំជាប់គុក6ខែចាប់អាចជួយចេញលែងទឹកខ្លៃភ្លើងហ្នឹងឯងគុកគេស្រាប់ដាក់មនុស្សដល់ពេលឯងសុំជាប់ឲ្យបើឲ្យជាប់អីក៏ចិត្តអាក្រក់បោះវែហ៎បែអាចចង់ទុកគុកឲ្យបោះអូនឯងដល់វែអីបានដោះលែងឲ្យជាប់គុកហើយនៅតវ៉ាទៀតតែជួបទេមេហើយចាំមុខថ្ងៃក្រោយមិនបាច់ចាប់យកមកទេវាឆ្ងាយអាត្រង់សុំដេកគុកហើយជួយចេញកាយទឹកខ្លៃភ្លើងទៀតហើយពុតស្គាល់ពុតជើអោអាក្លោទេហើយគោតកោតគោតកោក្នុងភូមិ